ឆ្មានិងជ្រូកគឺជាមិត្តល្អនឹងគ្នាថ្ងៃមួយឆ្មាបានធ្លាក់ចូលទៅក្នុងរណ្ដៅធំជ្រូកក៏យកខ្សែពួរមកឆ្មាបានហៅជ្រូកឲ្យបោះខ្សែពួរចុះក្រោមជ្រូកក៏យកខ្សែពួរបោះទាំងចង្វាយចុះទៅឆ្មាបាននិយាយដោយធ្លាក់ទឹកចិត្តថាបោះទាំងចង្វាយចុះមកបែបនេះធ្វើម៉េចអាចទាញខ្ញុំឡើងលើបានជ្រូកនិយាយថាបើមិនអញ្ចឹងតើត្រូវធ្វើយ៉ាងម៉េចឆ្មានិយាយថាឯងគួរតែកាន់ចុងខ្សែម្ខាងឲ្យជាប់ជ្រូកក៏លោតចុះក្រោមភ្លាមហើយកាន់ចុងខ្សែម្ខាងរួចនិយាយថាឥឡូវកាន់បានហើយឆ្មាក៏យំទាំងមានក្តីសុខរឿងនេះចង់បង្ហាញថាមានមនុស្សខ្លះមិនសូវឆ្លាតប៉ុន្តែវាមានតម្លៃក្នុងការកំដរអ្នកពេញមួយជីវិត។